ះអង្គអើយដល់ជួយសន់ព្រងប្រសូនជាអង្គអើយដល់ជួយសន់ព្រងនៅពេលលែងហំអើយយើងសន់ដៅព្រងនៅពេលលែងហំអើយយើងសន់ដៅនៅទីនុងអើយពីលើកោសັນកាយនៅទីនុងអើយពីលើកោសັນខ្ញុំសូមថ្វាយមះអើយបិទទ្រង់ជាស័ព្ទខ្ញុំសូមថ្វាយមះអើយបិទទ្រង់ជាស័ព្ទរីកទ្រង់ថាអង្អើយមិនដែលរលំរៀបត្រង់ថាថាអង្អើយមិនដែលរលំខ្ញុំបាយកំញានអង្អើយព្រាំងបុតអោដំខ្ញុំថ្វាយកំញានអង្អើយព្រាំងបុតអោដំមនុស្សក្រាបបងបាត់គឺព្រះអង្គអង្អើយរងទុកសោកពត់ទ្រង់ជាព្រះបិតអង្អើយជាអង្គបរិសុទ្ធទ្រង់ជាព្រះបិតអង្អើយជាអង្គបរិសុទ្ធទ្រង់ធំបងផុតអង្អើយប្រសូតអរជួយយើងអើយឲ្យរួច